ថ្ងៃទី 15 ខែឧសភាឆ្នាំ 2011 លោកយ៉ែមពញរិទ្ធជាអគ្គលេខាធិការគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្របណ្ដូលព្រៃវែងនិងសហការីបានចុះជួបជាមួយថ្នាក់ដឹកនាំ